ាទសួស្តីបងប្អូនសាសនានុសិស្សទាំងអស់ជាទីស្វាគមន៍បានបាទនៅក្នុងវីដេអូនេះខ្ញុំបាទសូមលោកយកពាក្យសន្តិសុខសាស្ត្រនិងពាក្យមួយទៀតបាទគឺពាក្យអង្គាបាទអង្គានេះគេសរសេរអងោយង្គោអក្សរអាហើយនិងមួយទៀតអងោយង្គោអក្សរអានិងរបាទតើពាក្យទាំងពីរនេះមានន័យយ៉ាងដូចម្ដេចបាទសូមបងប្អូនតាមដានជាមួយនឹងការបង្ហាញដូចតទៅបាទបាទសន្តិសុខសាស្ត្រនឹងពាក្យអង្គាបាទពាក្យទី1អង្គាគេសរសេរអងោចង្គោអក្សរអានេះថាពាក្យជានាមមានន័យថាអង្គរូបកាយបាទឧទាហរណ៍ទាំងពីរអង្គាស្ដាច់ត្រង់យត្រាក្រសាលក្នុងសួនបាទទាំងពីរអង្គាហ្នឹងមានន័យថាពីរអង្គបាទពីរអង្គឬក៏ពីរអ្នកបាទមួយទៀតអង្គាគេចសេអងោចង្គោស្រអានឹងរនេះថាពីជានាមមានន័យថាឈ្មោះឈើមួយប្រភេទការសម្បុលលឿងគ្មានមានក្លិនក្រអូបស្ងាញ់ប៉ុន្តែក្រអូបស្រាលឧទាហរណ៍ការអង្គាសិលបាទយើងតែងតែឃើញនៅរដូវសែនមីចិនបាទគឺបងប្អូនដែលជាជនជនជាតិខ្មែរជាប់សាច់ញាតិជាជនជាតិចិនហ្នឹងគឺតែងតែយកការអង្គាសិលមកលម្អនៅតាមគេហដ្ឋានជាដើមហើយនៅមួយទៀតជនជាតិវៀតណាមក៏ចឹងដែរបាទក៏គេលម្អការអង្គាសិលដែរមួយទៀតអង្គាចសេរដោយខាងលើដែរបាទគឺអងោចង្គោសារានរោនេះតាមពីជានាមមានន័យថាខ្ជូងឧទាហរណ៍អង្គាស្ថូបព្រះសម្បញ្ញុពុទ្ធជាទីគោរពនៃពុទ្ធមេនកជនបាទនៃពុទ្ធមេនកជនមានន័យថាអង្គាស្ថូបព្រះសម្មាសម្ពុទ្ធហ្នឹងជាទីគោរពនៃពុទ្ធសាសនិកទាំងអស់បាទអញ្ចឹងការបង្ហាញនៅក្នុងវីដេអូនេះបាទសូមចាប់តែប៉ុណ្ណេះហើយសូមជួយបងប្អូនជោគជ័យក្នុងការសិក្សាផងដែរបាទសូមអរគុណ